សវាកម្មលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមានថ្មីៗពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័រមានថ្មីកដៅដែលតកតងទៅនឹងអញ្ញាធិឲ្យពលរដ្ឋមានការប្រុងប្រយ័ត្នគណៈកម្ពុជាទឹកក្នុងខេត្តទាំង4បានបន្តហក់ឡើងយ៉ាងកំហុក រាជធានីភ្នំពេញព្រៀងធ្លាក់ជាប់ជាប់គ្នាបដាលឲ្យកម្ពុជាទឹកក្នុងខេត្ត៤រួមមានឧដមមានជ័យពោធិសាត់រតនគិរីនិងមណ្ឌលគិរីបានហក់ឡើងពោះលោកហ៊ុនសក្ការណែនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានបញ្ជាក់ថាកម្ពុជាទឹកតាមបណ្ដាខេត្តមួយចំនួនឡើងដល់កម្រិតប្រកាសដែលប្រជាពលរដ្ឋត្រូវមានការប្រុងប្រយ័ត្នពោះតាមបណ្ដាខេត្តទាំងនឹងព្រៀងប្រមាណថ្ងៃនេះជាប់ជាប់គ្នា គឺមានតំបន់ខ្លះគឺត្រូវប្រកាសឲ្យពលរដ្ឋត្រៀមប៉ុន្តែតាមភូមិខ្លះក៏មានការជន់លិចតិចតួចដែរតែមិនតាន់ធ្ងន់ធ្ងរបាពេកនោះទេនេះជាការលើកឡើងរបស់លោកឃុនសុខាដែលបានបន្ថែមថាបច្ចុប្បន្នអាជ្ញាធរកំពុងតាមដានស្ថានភាពទឹកនេះដោយសារស្ថានភាពទឹកកំពុងមានការហក់ឡើងបាពោះនៅថ្ងៃទី17ខែតុលាឆ្នាំ2021បើតាមអ្នកណែនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយ ដរដាលបានឲ្យដឹងថាអញ្ញាធិរតាមបរាខេត្តនីមួយនីមួយបានត្រៀមកងកម្លាំងដើម្បីត្រៀមជួយពលរដ្ឋក្នុងអន្តរាគមក៏ដូចជាបន្តតាមដានស្ថានភាពទឹកនេះផងដែរជាមួយគ្នានេះទឹកចំនួនទឹកលៀងខេត្តពោធិ៍សាត់ខេត្តមណ្ឌលគិរីនិងខេត្តរតនគិរីកំពុងហក់ឡើងខ្ពស់ដែលអញ្ញាធិរខេត្តនីមួយនីមួយប្រាប់ឲ្យពលរដ្ឋមានការប្រុងប្រយ័ត្នលោកកៅវៃប្រធានមន្ទីរធនធានទឹកនិងអតនីយមខេត្តពោធិ៍សាត់ បានឯដឹងថាត្រឹមប្រេស៊ីលថ្ងៃទី17ខែតុលាឆ្នាំ2021នេះតပ်ស្ទឹងក្រុងពូសាទឹកឡើងដល់កម្ពស់4ក្បៀស93មែត្រគណៈកម្រិតប្រកាសហាសន់មានកម្ពស់5មែត្របាទនៅតែ7សង់ទីម៉ែត្រទៀតទេប្រកាសហាសន់ឲ្យពលមិនតនហៀចូលក្រុងនៅឡើយទេឯបាទកម្ពស់ទឹកនៅស្រុកភ្នំក្រវ៉ាញ់មានកម្ពស់2ក្បៀស 47មែចំណុចប្រកាសស្អនមានកម្ពស់6មែគណៈស្រុកវាលវែងកម្ពស់ទឹកស្រោ27មែកន្លះមកត្រឹម2ក្បៀស15មែនេះบ่តាមលោកកាយវៃដដដែលដោយលោកបន្ថែមថាបច្ចុប្បន្នអាជ្ញាធរបានត្រៀមកម្លាំងរួចជាស្រេចក្នុងការអន្តរាគមដល់ប្រជាពលរដ្ឋក៏ដូចជាបੰដាខេតផ្សេងផ្សេងផងដែរចេះចុងក្រោយ admin standard សូមជូនពរឲ្យបងប្អូនរួចផុតពីគ្រោះទឹកជំនន់ ដល់ធ្ងន់នេះទាំងអស់គ្នាពីស្អីសូមបាទចូលរួមមើលបងប្អូនតូចតូចផងបាទពីព្រោះអីអត់ចេះហាលតែទេបាទក្មេងតូចតូចហ្នឹងណាបាទអាយុទៅតែ6ឆ្នាំ7ឆ្នាំអីបាទកុំប្រដៅលេងទឹកហើយនឹងចាស់ច្រាចេះចុងក្រោយបាទសូមជម្រាបលាបាទ